ដោយសារតែរឿងគុណចរាចរណ៍ហើយពុំមានការជជែកវែងញែកគ្នាត្រឹមត្រូវក៏បណ្ដាលឲ្យមានការបាទគឺប្រដេញវាយរជនក៏ដូចជាវាយទៅលើមនុស្សបណ្ដាលឲ្យរងរបួសផងដែរហើយរជននោះគឺថាស្ទើរតែខ្ទេចតែម្ដងបាទកញ្ញារាំងសីគឺដោយសារតែរឿងចំនួនរឿងគុណចរាចរណ៍បន្តិចបន្តួចគឺមិនចោះសំទោសគឺធ្វើឲ្យយុវជនមួយក្រុមបើកម៉ូតូប្រដេញរជនបង្ករួចក៏វាយកំទេចចោលនិងអស់មនុស្សនៅក្នុងរជនមកវាយឡើងទ្រមខ្លួនហើយករណីនេះគឺបានកើតឡើងកាលពីល្ងាចថ្ងៃទី1វិច្ឆិកាម្សិលមិញនៅក្បែរកោះពេជ្របាទក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញសមត្ថកិច្ចបានដឹងថានៅមុនពេលកាត់ហែកគឺឃើញរជនមហាឡេនដឺពណ៌ទឹកប្រាក់មួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 2AG1316 ជិះគ្នា3នាក់ធ្វើដំណើរចេញពីកោះពេជ្រលុះមកដល់កន្លែងកាត់ហែកក៏ប៉ះជាមួយនឹងម៉ូតូយុវជនជិះគ្នា2នាក់បណ្ដាលឲ្យដួលរងរបួសស្រាលហើយក៏ជ្រុលទៅបុកនឹងម៉ូតូមួយគ្រឿងទៀតជាគ្នា2នាក់បណ្ដាលឲ្យរងរបួសធ្ងន់ទាំង2នាក់ទៀតហើយបន្ទាប់មកគឺរថយន្តមិនព្រមឈប់ក៏បន្ថែមលបឿនរត់ហើយក៏ត្រូវបានក្រុមយុវជននោះបើកម៉ូតូជាមួយនឹងយុវជនមួយក្រុមទៀតជិះម៉ូតូប្រហែលជា20គ្រឿងបាទច្រើនមែនទែនបាទតាមដេញតាមរថយន្តបង្កហើយរថយន្តបង្កក៏បើកបញ្ច្រាស់ទិសយ៉ាងលឿនចេញពីកោះពេជ្រដោយបុកនឹងបារាស់ស្ពាននាកកោះពេជ្ររហូតដល់ក្បែរនឹងរដ្ឋសភាចាស់ក៏ទៅបុកនឹងរជនម៉ាក់ប្រាដូពណ៌ខ្មៅបាពាក់ស្លាកលេខភ្នំពេញ 2H7915 មួយគ្រឿងទៀតរត់លែងរួចក៏ត្រូវបានក្រុមក្មេងតែជិះម៉ូតូដេញតាន់ក៏វាយមនុស្សនៅក្នុងរជនទាំង3នាក់បណ្ដាលរងរបួសធ្ងន់បាទរងរបួសធ្ងន់វិញហើយវាយកំទេចរជនខូចខាតស្ទើរតែទាំងស្រុងបាទដូចយើងឃើញក្នុងរូបភាពនេះហើយបាទហើយក្រៅពីកាត់ហើយគឺសមត្ថកិច្ចក៏បានទៅជួយអន្តរាគមដោយបានចាប់ខ្វាក់ខ្លួនទាំងភាគីរយន្តបង្កនិងភាគីម៉ូតូបាទយកទៅសួរនាំរកខុសត្រូវនិងចាត់ការតាមនីតិវិធីចា៎បាទកញ្ញារាំងសីយើងឃើញហើយកន្លងមកនៅពេលដែលមានបញ្ហាគុណចរាចរណ៍ជាពិសេសគឺរយន្តតែម្ដងនៅពេលដែលមានការប៉ះពាលម៉ូតូអីមួយមុំភាគច្រើនគឺមិនដាមានការរងរបួសធ្ងន់ឬក៏អាចដល់ការបាត់បង់អាយុជីវិតអញ្ចឹងទេពេលខ្លះពួកគាត់តែងតែមានគំនិតនេះតាមខ្ញុំសាកសួរពួកគាត់ណាពួកគាត់តែមានគំនិតថាបើសិនជាយើងមិនរត់ទេអាចនឹងត្រូវបានគេចាញ់ថាគេវាយគេខឹងណាបងប្អូនសាច់ញាតិគេខឹងយើងទៅករណីនេះគឺយើងរត់ដល់យើងຕົកឡានទៅចា៎ហើយទីពិតយើងរត់ទាំងឡានគឺយើងមានចេតនាកិច្ចហ្នឹងណាទីពិតទីពិតយើងអត់ត្រូវរត់ទេតែយើងអត់ត្រូវរត់ទេព្រោះតែសារយើងត្រូវតែទទួលខុសត្រូវអ្វីដែលយើងបានធ្វើក៏ប៉ុន្តែខ្ញុំនិយាយថាអ្នកដែលរត់ពីច្រើនក៏ខ្លាចអញ្ចឹងយល់ទេហើយសម្រាប់អ្នកដែលពួកគាត់ខឹងសម្បាយើងឃើញហើយឃើញតែគាត់តាមតន់គឺថាគាត់វាយយកអស់ដៃតែម្ដងហើយរជនគឺគាត់វាយឡើងខ្ទេចតែម្ដងហើយគាត់ចង់សម្រួលគ្នាមិនអញ្ចឹងឯងមិនថាបងច្រើនអញ្ចឹងឯងចា៎ហ្នឹងហើយកញ្ញារៃសៃនេះហើយគឺជាគេហៅថាយើងត្រូវតែពិចារណាឲ្យបានច្រើនព្រោះថាធម្មតាទេកាលណាបើមានបញ្ហាគុណចរាចរណ៍ខាងសមត្ថកិច្ចប៉ូលីសជំនាញចរាចរណ៍គាត់មានជំនាញច្បាស់ណាស់គាត់ដឹងណាស់ពីរឿងថាតើរណាខុសរណាត្រូវគាត់មានការវាស់វែងគាត់មានការដឹងបច្ចេកទេសរបស់គាត់ណាយើងទោះបីយើងព្យាយាមកិច្ចមិនក៏មិនអាចផុតពីសមត្ថកិច្ចទេសំខាន់គឺយើងត្រូវតែមានការទទួលត្រូវចំណាក៏ដោយទន្ទឹមនឹងមានការភ័យខ្លាចពីខាងអ្នកដែលតែតែងតែបង្កនៅគុណចរាចរណ៍ហ្នឹងហើយសម្រាប់ភីគីដែលរងគ្រោះហ្នឹងសូមមិនយោគយល់សូមឲ្យមានការគិតថាឲ្យជាការកាត់សេចក្តីដល់ច្បាប់បាទថាតើយើងផ្អែកទៅលើច្បាប់ផ្អែកទៅលើអាជ្ញាធរមានសមត្ថកិច្ចបាទដើម្បីយើងដោះស្រាយទាំងអស់គ្នាអញ្ចឹងទេគឺយើងអាចថាពេលណាយើងអាចដោះស្រាយគ្នាទៅធ្ងន់ស្រាលវាមិនសំខាន់ទេសំខាន់ទៅថាយើងទទួលខុសត្រូវហើយយើងមិនចាំបាច់បើករត់គេច
ចាស់ស្ដាយដូចគាត់អញ្ចឹងគាត់កិច្ចអញ្ចឹងអាចថាបើគាត់កិច្ចធម្មតាកញ្ញារិស័យតែកណាបើយើងកិច្ចពីអ្វីមួយយើងមិនដែរនៅក្នុងលបឿនយឺតទេគឺលឿនហើយបាទហើយអាចជ្រុលទៅបកបន្ថែមទៀតអញ្ចឹងគាត់ថាសំខាន់គឺយើងត្រូវតែទទួលខុសត្រូវតាមច្បាប់ហើយអ្នកដែលរងគ្រោះនឹងត្រូវតែគ្រប់ច្បាប់គឺត្រូវតែមិនអាចថាយើងចិត្តថាយើងខឹងយើងបំពានច្បាប់នេះយើងលក្ខណៈថាយើងបំផ្លាញទ្រព្យសម្បត្តិរបស់គេហើយបាទយើងបកករបួសស្នាមហើយអានឹងគឺជារឿងមួយផ្សេងទៀតយើងសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងយល់ថារាល់បញ្ហាកើតមានគ្រោះថ្នាក់ចរាចរណ៍យើងត្រូវតែពឹងទៅលើអាជ្ញាធរមានសមត្ថកិច្ចដើម្បីដោះស្រាយពីព្រោះថាអាជ្ញាធរមានសមត្ថកិច្ចគាត់តែងតែសម្របសម្រួលគាត់តែគាត់មិនចង់ទៅវែងឆ្ងាយអីទៀតទេគាត់សម្របសម្រួលបើសម្របសម្រួលបានសម្របសម្រួលទៅបាទអរគុណ